សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ្នកវិភាគអំពីគោលនយោបាយអន្តរជាតិនៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលរបស់លោកប្រធានាធិបតី Donald Trump ដើម្បីបង្កើតក្រុមទំនាក់ទំនងដែលមានការចូលរួមពីប្រទេសបារាំងឥណ្ឌូនេស៊ីអង់គ្លេសជប៉ុននិងអូស្ត្រាលីជាដើមដើម្បីកោះប្រជុំជាបន្ទាន់មួយក្នុងការស្វែងរកយុទ្ធសាស្ត្រអូសទាញកម្ពុជាមករកគន្លងប្រជាធិបតេយ្យឡើងវិញអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការកេរដំណែលពិភពលោក Heritage Foundation អ្នកស្រី Olivia Enos បានប្រាប់អាស៊ីសេរីថាការបង្កើតក្រុមទំនាក់ទំនងអំពីកិច្ចការកម្ពុជានេះមានសារៈសំខាន់ខ្លាំងណាស់ដើម្បីជំរុញឲ្យកម្ពុជាទទួលខុសត្រូវចំពោះការបោះឆ្នោតคล้ายๆនៅកម្ពុជានោះជាងនេះទៅទៀតអ្នកស្រីក៏បានគាំទ្រឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនឹងបទសាការដល់ក្រុមមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលគ្រាន់តែជាវិធានការដំបូងប៉ុណ្ណោះក្នុងការដាក់សម្ពាធដល់របបនេះឲ្យគោរពគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញហើយបើមិនដូច្នេះទេសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកសេរីផ្សេងទៀតក៏គួរតែមានវិធានការក្តៅជាងនេះអ្នកស្រីបន្តថាវិធានការក្តៅសម្រាប់របបលោកហ៊ុនសែនដែលមិនព្រមដោះស្រាយវិបត្តិនយោបាយមករកភាពប្រក្រតីនោះគឺសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបគួរប្រើទណ្ឌកម្មផ្នែកពាណិជ្ជកម្មលើកម្ពុជាតែម្ដងក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅរដ្ឋ Massachusetts សហរដ្ឋអាមេរិករៀបចំវេទិកាពិភាក្សានៅថ្ងៃទី4ខែសីហានេះអំពីការប្រកាសជំហររបស់គណៈបក្សសង្គ្រោះជាតិប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជានិងយុទ្ធសាស្ត្ររបស់គណៈបក្សប្រឆាំងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិប្រធានយុវជនគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកលោកប៉ែនសុផលបានប្រាប់អាស៊ីសេរីតាមរយៈទូរស័ព្ទកាលពីថ្ងៃទី3ខែសីហាម្សិលមិញនេះថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគឺមានតំណាងរាស្ត្រលោកអេងឆៃអៀងនឹងធ្វើជាវាគ្មិនផ្ទាល់នៅក្នុងកិច្ចពិភាក្សានោះអ្នកស្រីមូសុកហួរនិងលោកសំរាំងស៊ីក៏នឹងចូលរួមដែរតែតាមរយៈវីដេអូខនហ្វរិនសខ្ញុំក៏ដូចជាប្រជាពលរដ្ឋទូទៅដែរគឺបានដឹងយ៉ាងច្បាស់ថាការបោះឆ្នោតកន្លងទៅថ្មីៗនេះគឺជាការបោះឆ្នោតដែលគេហៅថាបៃឡុកបៃឡោគឺជាការបោះឆ្នោតលបឡែគឺជាការបោះឆ្នោតคล้ายคล้ายដើម្បីជាការបន្លំភ្នែកទាំងជាតិនិងអន្តរជាតិដើម្បីឲ្យបានគេជឿតាមពិតទៅមានអីដែលជឿកើតព្រោះការបោះឆ្នោតនឹងគឺរៀបចំឡើងដោយគណៈបក1កោចបមួយហើយដោយមានគណៈបក9 10ទៀតដើម្បីចូលរួមដើម្បីជាការបង្រួបទឹកឲ្យរដ្ឋាភិបាលមួយនេះស្របច្បាប់តែតាមពិតគឺពិភពលោកបានដឹងរួចអស់ទៅហើយជាមុនថាការបោះឆ្នោតនេះគឺពិតប្រាកដណាស់มันមានអ្វីដែលជាសុក្រិនភាពឬក៏ជាការដែលយកជាការបាននោះទេអញ្ចឹងក្នុងន័យនេះគឺប្រជាពលរដ្ឋក៏ដូចជាគណៈបក្សសង្គ្រោះជាតិទាត់ចោលបដិសេធចោលហើយមួយទៀតគឺពិភពលោកក៏បានទាត់ចោលដែរអំពីការបោះឆ្នោតនៅពេលកន្លងទៅនេះបាទកិច្ចពិភាក្សាដែលគ្រោងធ្វើនៅបណ្ណាល័យនៃសាកលវិទ្យាល័យ UMass Lowell នៅទីក្រុង Lowell រដ្ឋ Massachusetts នេះលោកប៉ែនសុផលបញ្ជាក់ថាជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់ពលរដ្ឋខ្មែរក្រៅប្រទេសដើម្បីប្រមូលការគាំទ្រនិងហត្ថលេខាលើញត្តិដើម្បីជំរុញឲ្យសមាជិកប្រសិទ្ធភាពអាមេរិកនៅតាមរដ្ឋនីមួយៗពន្យាការអនុម័តច្បាប់ស្ដីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដើម្បីឈានទៅដាក់ទណ្ឌកម្មមន្ត្រីរបបលោកហ៊ុនសែនដែលចូលដៃនៅក្នុងការរំលោភប្រជាធិបតេយ្យនិងសិទ្ធិមនុស្សធ្ងន់ធ្ងរបាទលោកអ្នកស្ដាប់ជាទីមេត្រីអតីតនាយករដ្ឋមន្ត្រីប្រ ਾਮ ម្ចាស់នរោត្តមរណរដ្ឋនិងជាប្រធានគណៈបក្សហ៊ុនស៊ិនប៉ិចនិងលោកអតីតអបនាយករដ្ឋមន្ត្រីលោកញឹកប៊ុនឆៃប្រធានគណៈបក្សខ្មែររួបរួមជាតិត្រូវបានគេមើលឃើញថាមិនអាចស្រោចស្រង់ប្រជាប្រិយភាពរបស់ខ្លួនឡើងវិញបានទេក្នុងរយៈពេល10ឆ្នាំមកនេះគណៈបក្សទាំងពីរបែកបាក់គ្នានោះគឺមិនអាចទទួលបានអាសនៈនៅក្នុងសភាឡើងវិញបានទេនៅឆ្នាំ2018នេះមកទោះបីជាអ្នកទាំងពីរធ្លាប់បម្រើកិច្ចការសំខាន់សំខាន់ជាច្រើនជូនលោកហ៊ុនសែនយ៉ាងណាក្តីតើហេតុផលអ្វីខ្លះដែលគណៈបក្សលោកញឹកប៊ុនឆៃនិងសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមិនអាចស្ដារប្រជាប្រិយភាពឡើងវិញបាននេះលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះគណៈបក្សហ៊ុនពេជ្រនិងគណៈបក្សខ្មែររួមជាតិមិនទទួលបានអាសនៈសភាទេនៅក្នុងព្រឹត្តិការណ៍បោះឆ្នោតថ្ងៃទី29កក្កដានេះបើតាមលទ្ធផលបណ្ដោះអាសន្នរបស់កោជបអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សហ៊ុនពេជ្រលោកប្រធិជាលឺឡៃស្រេងឲ្យដឹងកាលពីថ្ងៃទី3សីហាថាលោកញឹកប៊ុនឆៃប្រធានគណៈបក្សខ្មែររួមជាតិនិងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋប្រធានគណៈបក្សហ៊ុនពេជ្រដែលងាកមកចាប់ដៃគ្នាជាមួយលោកហ៊ុនសែនដែលបង្ហាញចំហមិនច្បាស់លាស់ទៅប្រជាពលរដ្ឋដល់សេចក្តីទុកចិត្តលែងបោះឆ្នោតជូនគណៈបក្សទាំងពីរ
លោកលឿនលឿនស្រីបញ្ជាក់ថានយោបាយកណ្ដាលនិយមរបស់គណៈបកទាំងពីរនេះបានคล้ายទៅជានយោបាយរណបនិយមទៅវិញទេ ដែលបាត់បង់ប្រជាប្រិយភាពខ្លាំងនោះគឺដោយសារតែរឿងបកគលរបស់សម្តេចក្រមព្រះនិងករណីប្រអងប្រដឹងរំលាយគណៈបកសង្គ្រោះជាតិរីឯគណៈបកខ្មែររួមជាតិរបស់លោកញឹមប៊ុនឆៃវិញបាត់បង់អាសនៈដោយសារតែរឿងតុលាការចោទប្រកាន់លោកពាក់ព័ន្ធនឹងគ្រឿងញៀនហើយចាប់ដាក់គុកទោះបីជាតុលាការមិនបានបង្ហាញភស្តុតាងជាសាធារណៈក្តីនឹងករណីផ្សេងៗជាច្រើនទៀត ខ្ញុំអីក៏ខ្ញុំជួលអំពីអារម្មណ៍របស់ឯកឧត្តមមានជ័យដែរថាឯកឧត្តមមានជ័យនេះមិនមានជំរឹះណាមួយក្រៅពីសម្រាប់ចិត្តចូលទៅក្នុងរដ្ឋាភិបាលទេដោយសារតែគាត់បានត្រូវជាយកទៅដាក់គុំខ្លួនមកលាហើយគឺគិតថាការដោះលែងឯកឧត្តមមានជ័យនេះក៏ដោយសារតែទីចង់ឲ្យគាត់មានឱកាសក្នុងការមកដឹកនាំគណៈបកផ្នែករួមជាតិទៅវិញដើម្បីប្រទ្រុបឲ្យមានអត្តពលិកបានណាអាស៊ីសេរីបានព្យាយាមតេតតងណែនាំពាក្យនឹងមន្ត្រីជាន់ខ
ដែលមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគឺមានការបោះឆ្នោតជ្រើសតាំងតាំងពីឆ្នាំ2013មកនេះគ
ពីពលរដ្ឋប្រពីប្រមចាស់នរោត្តមរណរដ្ឋជាតួអង្គដ៏សំខាន់ដែលធ្វើជាដំបន្ទឹងប្តឹងរំលាយគណៈបកសង្គ្រោះជាតិទៅក្រសួងមហាផ្ទៃនិងទៅតុលាការដើម្បីសុំឲ្យរំលាយគណៈបកសង្គ្រោះជាតិចោលហើយគណៈបករបស់ព្រះអង្គយកអាសនៈសភារបស់គណៈបកសង្គ្រោះជាតិថែមទៀតទោះបីជារងការរិះគន់ពីសហគមន៍អន្តរជាតិនិងថ្កោលទោសពីគណៈបកប្រឆាំងយ៉ាងណាក្តី សម្ដេចក្រមព្រះមានបន្ទូលក្រោយពីតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិថានៅសកសកគេយកអំណោយឬក៏អីសភាមកឲ្យរឿងអីដោយព្រះអង្គមិនយកនោះចំពោះលោកញឹមប៊ុនឆៃវិញក៏ជាតួអង្គសំខាន់ដែលនៅក្រមការចងអល់បង្ហាញរបស់លោកហ៊ុនសែនដែរក្នុងការបំបាច់បំបាក់គណៈបកហ៊ុនពេជ្រលោកញឹមប៊ុនឆៃក្នុងនាមជាប្រមុខរដ្ឋបានចុះហត្ថលេខាលើសន្ធិសញ្ញាបំពេញបន្ថែមដល់ចម្រងចម្រាស់កាលពីឆ្នាំ2005ក្រៅពីនេះទៀតលោកហ៊ុ
ជាគណៈបកដឹកឆ្នោតដឹកនាំរដ្ឋាភិបាលកាលពីអាណត្តិទី1ឆ្នាំ92ហើយសម្ដេចក្រមព្រះនរោត្តមរដ្ឋជានាយករដ្ឋមន្ត្រីទី1ហើយលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2ដោយសារតែលោកមិនព្រមទទួលយកលទ្ធផលបោះឆ្នោតដល់រៀបចំដោយអន្តរជាតិហើយទីមទីឲ្យលោកធ្វើជានាយករដ្ឋមន្ត្រីទី2កាលនោះគិតតាំងពីឆ្នាំ2006គណៈបកហ៊ុនពេជ្របានបែកបាក់គ្នាកាន់តែខ្លាំងឡើង គឺលោកញ៉ុមប៊ុនឆាយកាលពីឆ្នាំ2006បានដឹកនាំធ្វើបកប្រហាទម្លាក់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋចេញពីប្រធានគណៈបកអ្វហ្វុនពេជ្រដោយចាត់ប្រកាន់ថាព្រះអង្គបានប្រព្រឹត្តអំពើពុករលួយនិងលោកទីស្នាក់ការកណ្ដាលគណៈបកនៅក្បែរស្ពានជ្រោយចង្វាតាំងពីពេលនោះមកអ្នកទាំងពីរម្ដងត្រូវរើគ្នាវិញម្ដងបែកបាក់គ្នាវិញរីឯសម្លេងគាំទ្រអ្នកទាំងពីរក៏បាត់បង់ម្ដងបន្តិចម្ដងបន្តិចដែរពលគឺតាំងពីអាណត្តិទី2
ឆ្នាំ2008ឆ្នាំ2008ដល់ការនោះដឹកនាំនៅលោកញ៉ុកប៊ុនឆៃបានកើអីសភាចំនួន2អាសនៈរីឯគណៈបកនរោត្តមរណរដ្ឋដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានអាសនៈសភាចំនួន2ដូចគ្នាហើយនៅអាណត្តិទី5គណៈបកទាំង2បាត់បង់អាសនៈសភាទាំងអស់តែម្ដងនេះជំនាញខាងច្បាប់គឺលោកមនុស្សធិរទ្ធីលើកឡើងថា មេដឹកនាំគណៈបកទាំងពីរក្រោយពីបែកបាក់គ្នារវាងលោកញ៉ុកប៊ុនឆៃនិងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនោះគឺពិបាកនឹងស្ដារប្រជាប្រិយភាពមកវិញបានណា
ហាក់បីដូចជាឧបករណ៍នយោបាយរបស់លោកហ៊ុនសែនទៅហើយក្នុងការចូលរួមប្រកបប្រជែងរបស់ឆ្នាំនោះមានតែការសម្បទានបើគណៈបកប្រជាជនយល់ឃើញថាឲ្យដល់ឲ្យទីប្រឹក្សាទៅគណៈបកហ៊ុនពេជ្រប្រមាណឲ្យទៅគណៈបកផ្នែករួមរងជាតិប្រមាណអានឹងវាជារឿងរបស់គណៈបកប្រជាជនគេផ្ដល់សម្បទានឲ្យទេអញ្ចឹងអ្វីដែលគ្រប់បកគ្រប់ចូលអស់គ្រាន់តែបំពេញនីតិវិធីតែប៉ុណ្្នឹងឯងមិនមានគណៈបកណាមួយយមឺឃើញថាឯករាជ្យគណៈប
ដែលបានបញ្ជូនទៅជាអ្នកកាន់អំណាចស្រាប់ការរៀបចំបកគេដូច្នេះគណៈបកទូទូឥឡូវមិនអាចតតស៊ូជាមួយគេបានទេដល់គេឈ្នះហើយនៅមុនការបោះឆ្នោតអាណត្តិ6នេះលោកយមមិនឆៃត្រូវបានរបបលហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី3សីហាឆ្នាំ2007ដោយចាប់ប្រកាន់ថាបានចោទពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនកាលពីដប់ឆ្នាំមុន នៅភ្នំស្រួយខេត្តកំពង់ស្ពឺក៏បន្តែក្រោយពេលរបបលហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិចៅក្រមស្រឡំមងរាជធានីភ្នំពេញចេញនឹងការបង្កប់ឲ្យដោះលែងលោកញឹមប៊ុនឆៃឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី30មេសាឆ្នាំ2018ដើម្បីឲ្យមកដឹកនាំគណៈបក្សខ្មែររួមជាតិហើយចូលរួមប្រកបប្រជែងបោះឆ្នោតឆ្នាំ2018នេះរីឯព្រះអង្គម្ចាស់នរោត្តមរណរដ្ឋវិញបានជួបគ្រោះថ្នាក់ចរាចរណ៍នៅមុនពេលឃោសន
ษณาบอชนาทบานหลายหายมกตลเปิลนี้มินต้อนมีนประพบนามวยมันเจ้าท่าเปรียงบันเยี่ยงจังปีมันตีแปดเวงหายรียังนาในหลายเตะเจี๊ยสลับสกไรเตะและพอลบอชนาบันดาฮัสซานานาทีประมวยนี้ทุกใบจีโกจูบอมันต้อนบานบานใจอาชนะในหลายกระไดก็ปันตายแนวนมเปียกนาปะจีจนกัมปจีอาอังท่าคณะประการนำนายจดตัวบานอาสนะเตียงมรอยมาภัยปรามอาสนะในขนมสพีนิวิพีเลือกลางทาโดยซาตารุปมนบานใจอาสนะยกตามรุปมนมุชยมเพียกปูบมพอดในฉบับบาชนาวนุคือคณะประตุยตุยมินตัวบานสำเร็จร้านดำใบบานอาสนะสพีเตคือสำนักปูบมพอดในกาบานใจอาสนะนุบานจะเลือกคณะประประชิจนกัมพูชีดาดายขยมตินสักการิยาซีสไลพิโรเทนีวอสตันโลกในเน่งกัญญากำปองสดับกาบซ้ายระบบปัจจุบันสีสไรปีรัฐในวอชิงตันสหรัฐอเมริกตาโปรอดมินปฏิกรรมอย่างนาคละเปิลตลากากำปูสำหรับดอเลนจุนจิตเวียดนามประบายเนี้ยได้ระบายคางกับชื่อขมายเขาฉบับขนมเปรย์อาเพรียนุสมโลกในเน่งรองจำสดับสิกใดใดการในปีสดาในกราดกาบซ้ายโปรเมียนในปีบันเตจิตนี่บาดสมอกุลบาลูนเนียนจิติเมตรัยประเทียนสมาคมอัดฮอกลกท้นสลายอมปีพนิวไอเนี่ยนโยบายในกันเนี่ยปะนโยบายทมทมแตงปีบัญชบอาริเพียบหนึ่งคณีให้เงี่ยมารอดำนาสลายบัญชบวิบัตินโยบายปัจจุบันอ่อยบานฉับดำใบประหยัดจีดคลายในโครงซาวิดีโอปีประเทศกาณาดาหนึ่งสายตามระยะตุ่มปอเฟซบุ๊กระบาดสมาคมอัดฮอกกาปิดง่ายติใบใครใส่หามาสมัยนี้ลูกทนสลายปรมเมียนอัมพีพาวิบะอย่างทุนทงอนในอนาคตกัมพูชีบาสถานอภิปัจจบอนเนื้อแต่ขมิ้นดำนาสลายนโยบายซ้ำสลบได้ไอจดตัวยกบานปีครบเพียกินขมายดำใบไปเชียกาคับบอนพอไปยาวเชียปีกาดต้นกรรมนโยบายหนังเศรษฐกิจดอกเจริญได้ไอหนังการเมียนในอนาคตขามกเมียนแต่เนี่ยดักน้อมนโยบายอย่างปีกนาปะชีพิเศษปีกนาปะการนาคู่บันทอยกาประชมกดักนี่หายคัดคอมสไวโรคดำนอสลายในข้างนโยบายดำใบทั่วอาเมียนพิษประสาลังข้างประเทศประชาธิปไตยในเส้นมนุษย์ตายปนนอกกาเคาะคานขนมกากรุบในโกกาประชาธิปไตยในเส้นมนุษย์เปิดประกอบเนียเปย์ขังมุกคือชี้อำเภอได้ทั่วไอ้บัดบ้องในพ่อประโยชน์ต่อท่อมเทียบบ่อประชาธิปไตยกัมพูชีได้ประวัติศาสตร์หนึ่งเก้าตุ้ในเปย์อนาคตขังมุกนี้จุ่มวินดำนาคาบอชนาได้คะแนนปะประชังทุ่มเชียงเกตระบาลระบบลงหุ่นแซนพัดเจ้าแบบนี้ลูกทนสลายจับตกทับประการในท้ายตีมาภัยประบุนคายกากระดาคือจิกาบอชนามันเสรีตรำตรึงมันโยติถัวสอบตามสตองดาอันตรจีดได้ทั่วไอสังคมจีดมวยนี้เมียนกาประชาหายสากุมอันตรจีดกอดก้าวโตหนึ่งดัดตอนกรรมกัมพูชีบ่อนไทม์เจจิมันคานแล้วแต่พอในกาบอชนานี่กอบ้านบางไฮอย่างสบายได้ท่าขนมจำนำคณะปะเตียงบับประบุนได้โจร่วมประกวดขนมกาบอชนาทกันล้อมองนี่ปุ่มเมียนคณะปะนามวยบานแต่ตัวอาสนะขนมสะเพียนอุตเตโดยชนะเมียนในถาเมียนใต้อัตยตะคณะปะสังโฆเชียแต่มวยกุศเนียเปปัจจบอนนี้ได้จิกู้ประกวดจิมวยคณะปะการนำนายบานนั่งได้อายเอากาบอชนาทมวยบังไฮปีชันเตะเปิดประกัดระบบประชิดจนยืนตูเตียงประเตบาน
ខ្ញុំនិយាយនេះមិនមែនមានបំណងកាន់ជើងគណៈបកនយោបាយណាមួយនោះទេការលើកឡើងនេះការលើកឡើងនៅចំណុចនេះគឺខ្ញុំចង់ប្រមើលអនាគតដែលមិនប្រកបប្រជាមួយនៃប្រទេសយើងចាប់ពីក្រោយការបោះឆ្នោតនេះតទៅការវិវត្តនយោបាយនៃប្រទេសយើងក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះបានបញ្ជាក់យ៉ាងច្បាស់ថារបបប្រជាធិបតេយ្យសេរីពហុបកយើងនេះគឺវិវត្តមកដល់ដំណាក់កាលមួយដែលមានតែគណៈបកធំទាំងពីរដែលមិនអាចប្រកែកបានឡើយ ហើយគណៈបកទាំងពីរចាំបាច់ត្រូវតែធ្វើការជាមួយគ្នាក្នុងក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យពិតប្រាកដមួយដោយបានអនុវត្តក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្នុងលោកការលុបបំបាត់គ្នាដោយវិធីផ្សេងក្រៅពីការបោះឆ្នោតមិនអាចទទួលបានការគ្រប់គ្រងពីប្រជាជនខ្មែរជាទូទៅនិងពីប្រទេសអភិវឌ្ឍន៍ដែលប្រកាន់លទ្ធិប្រជាធិបតេយ្យក្នុងលោកបានទេ លោកប្រមានថាប្រទេសកម្ពុជាគឺជាប្រទេសក្រីក្រដែលពឹងពាក់លើជំនួយបរទេសយ៉ាងខ្លាំងហើយត្រូវពឹងពាក់ជំនួយនេះយូរអង្វែងតទៅទៀតដោយមិនអាចខ្វះបានលោកបញ្ជាថាជំនួយចិនដែលកំពុងតែគ្រប់គ្រងរបបលោកហ៊ុនសែននឹងអាចជួយប្រទេសកម្ពុជាឲ្យបានល្អដូចជំនួយពីប្រទេសសេរីនោះទេព្រោះជំនួយចិនមានតិចនិងភាគច្រើនជាកម្ចីដែលមានការប្រាក់ខ្ពស់លោកថនសរ៉ៃសរសើរពលរដ្ឋខ្មែរម្ចាស់ឆ្នោតជាពិសេសអ្នកគ្រប់គ្រងគណៈ
ង្គ្រោះជាតិជាច្រើនដែលហ៊ានសម្រេចចិត្តនៅផ្ទះមិនចេញទៅបោះឆ្នោតបើទោះជារងការគំរាមកំហែងគ្រប់រូបភាពយ៉ាងណាក៏ដោយលោកក៏បានស្ងើចសរសើរដល់អ្នកដែលបោះឆ្នោតអនុពវៀតបានន័យថាអ្នកដែលចេញទៅបោះឆ្នោតដែរតែគូសខ្វែងលើសន្លឹកឆ្នោតចោលឬគូសធ្វើឲ្យសន្លឹកឆ្នោតខូចមិនអាចយកជាការបានដើម្បីសម្ដែងការមិនពេញចិត្តទៅនឹងការបោះឆ្នោតនេះព្រោះគ្មានគណៈបកដែលខ្លួនស្រឡាញ់នឹងពេញចិត្តលោកធុនសរាយក៏កត់សម្គាល់អំពីការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសផ្នត់គំនិតនៅក្នុងការចូលរួមជឿឆ្អែលកិច្ចការនយោបាយដែលតម្រូវឲ្យអ្នកនយោបាយខ្មែរឈប់មើលស្រាលពលរដ្ឋខ្លួនឯងនេះជាការបញ្ជាក់យ៉ាងច្បាស់ថាខ្មែរនៅគ្រប់ទិសទីលែងធ្វើតាមការព្រៀនប្រដៅដែលចាស់គំរិលដែលមិនឲ្យកូនចៅរបស់ខ្លួនពាក់ព័ន្ធឬធ្វើនយោបាយទៀតនោះទេនេះជាការបញ្ជាក់យ៉ាងច្បាស់អំពីប្រឡោមនៃវប្បធម៌និងការរីកចម្រើននៃការផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងទាំងអស់គ្នាព្រោះប្រជាជនយើងភាគច្រើននៅគ្រប់ទីកន្លែងបានងើបឡើងហើយដូច្នេះសូមឲ្យអ្នកដឹកនាំនយោបាយទាំងអស់ឈប់មើលស្រាលដល់ការភ្ញាក់រលឹកខាងនយោបាយរបស់ប្រជាជនយើងនេះឲ្យសោះលោកធនសរាយអំពាវនាវសូមឲ្យអ្នកនយោបាយធ្វើខ្លួនឲ្យចាស់ចិត្តចាស់គំនិតដំកល់ផលប្រយោជន៍ជាតិជាធំជាងគិតតែផលប្រយោជន៍បាក់ពួកនិងក្រុមគ្រួសាររបស់ខ្លួនបាទលោកអ្នកនាងជាទីមេត្រីជុំវិញនឹងការបោះឆ្នោតនេះដែរប្រជាពលរដ្ឋខ្មែរនៅឯប្រទេសជប៉ុនស្នើសុំរដ្ឋាភិបាលជប៉ុនកុំទទួលស្គាល់រដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីនិងធ្វើយ៉ាងម៉េចជួយឲ្យប្រទេសកម្ពុជាវិលទៅរកលទ្ធិប្រជាធិបតេយ្យឡើងវិញនិងគោរពសិទ្ធិមនុស្សឲ្យបានខ្ជាប់ខ្ជួនបន្ទាប់ពីពួកគេមើលឃើញថាការបោះឆ្នោតកន្លងទៅគឺជាការបោះឆ្នោតคล้ายคล้ายនិងបានសម្លាប់ប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកការស្នើសុំរបស់ពលរដ្ឋខ្មែរនៅឯប្រទេសជប៉ុននេះថាជារឿងឆោតល្ងង់អ្នកវិភាគយល់ថាការស្នើសុំនេះអាចធ្វើឲ្យរដ្ឋាភិបាលជប៉ុនពិចារណាព្រោះជប៉ុនជាប្រទេសប្រជាធិបតេយ្យធំនៅអាស៊ីអ្នកស្រីសូជីវីរាយការណ៍ជំនាញព័ត៌មាននេះក្រោយការបោះឆ្នោតដែលត្រូវចាត់ទុកថាคล้ายคล้ายនឹងបានផ្ដល់ឱកាសឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតភ្លុបទឹកភ្លុបដីប្រជាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនបានចេញមុខប្រកាសប្រឆាំងដាច់ខាតនិងស្នើសុំឲ្យម្ចាស់ប្រទេសដែលពួកគេកំពុងរស់នៅកុំទទួលស្គាល់រដ្ឋាភិបាលនៃរបបលោកហ៊ុនសែននិងជួយកម្ពុជាឲ្យវិលទៅរកប្រទេសមាននីតិរដ្ឋគោរពលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សពេញលេញសកម្មជនគណៈបកសង្គ្រោះជាតិនឹងជាតំណាងប្រជាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនលោកហៃវណ្ណាថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី2ខែសីហាថាលោកនិងតំណាងរាជជាប់ឆ្នោតនៃគណៈបកប្រឆាំងលោកញយចម្រើនបានយកញត្តិមានស្នាមមេដៃនិងឈ្មោះពលរដ្ឋជាង500នាក់ដាក់ជូនរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកថារ៉ូគូណូក្នុងខ្លឹមសារញត្តិនោះពលរដ្ឋខ្មែរប្រកាសមិនទទួលស្គាល់ការបោះឆ្នោតคล้ายคล้ายនិងមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតคล้ายคล้ายនោះទេប្រជាពលរដ្ឋខ្មែរបន្តអំពាវនាវដល់សហគមន៍អន្តរជាតិដូចជាប្រទេសជប៉ុនឲ្យជួយខ្មែរក្នុងការវិលត្រឡប់ទៅរកគន្លងប្រជាធិបតេយ្យវិញលោកហៃវណ្ណាឲ្យដឹងដែរថាប្រទេសជប៉ុនក៏បានឆ្លើយតបចំពោះការស្នើសុំនេះដែរដោយសន្យាថា
និងជួបជជែកជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាក្នុងពេលខាងមុខនេះដើម្បីនិយាយពីការបោះឆ្នោតនៅកម្ពុជាដោយកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការបរទេសអាស៊ានកំពុងតែប្រព្រឹត្តទៅនៅក្នុងប្រទេសសិង្ហបុរីរដ្ឋមន្ត្រីក្រសួងការបរទេសអាស៊ានបូក3បូក1ដែលមានជប៉ុនចូលរួមនឹងគាត់នឹងឆ្លៀតឱកាសបន្ទាប់ពីកិច្ចប្រជុំកំពូលអាស៊ាននឹងចប់ហើយគាត់នឹងក្រុងជុំនឹងរដ្ឋមន្ត្រីក្រសួងការបរទេសខ្មែរគាត់នឹងលើកអ្វីដែលជាគោលជំហរជប៉ុនក្នុងការជួយស្ដារលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាគាត់ទៅតាមថាចំណុចដែលគេនឹងលើកឡើងនោះពាក់ព័ន្ធទៅនឹងចំណុចអ្វីគាត់បានរៀបរាប់បញ្ជាក់ទេប៉ុន្តែដូចអ្វីដែលខ្ញុំកំពុងទុកគឺគេចង់ឲ្យមានការវិវត្តថយក្រោយនៃវិបត្តិនយោបាយគេចង់ឲ្យប្រទេសកម្ពុជាត្រឡប់មកគន្លងប្រជាធិបតេយ្យពិតប្រាកដវិញចង់ឲ្យមានការផ្សះផ្សានិងការបង្រួមជាតិនេះគឺជាគោលជំហរដែលយើងតែងតែឃើញជប៉ុនចង់ជួយយើងបាទខ្ញុំញាត់នោះដែរពលរដ្ឋខ្មែរក៏សម្ដែងសាទរនិងអរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានសម្រេចមិនបញ្ជូនអ្នកសង្កេតការណ៍ទៅអង្កេតការបោះឆ្នោតខ្លែងខ្លាយនេះដែរតំណាងពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាការស្នើសុំរបស់ប្រជាពលរដ្ឋខ្មែរនេះគឺជារឿងឆ្កួតលីលាដែលលោកជឿថារដ្ឋាភិបាលជប៉ុនមិនធ្វើតាមឡើយលោកអះអាងថាជប៉ុនមានជំហររឹងមាំមិនចេះមាត់កឬធ្វើឲ្យច្របូកច្របល់ដោយប្រទេសមួយចំនួនទៀតសត្វតពុះលងងទេបាទសត្វតពុះឆោតលងងទាំងអស់ដែលលើកម្ដៅដល់មនុស្សឈួតលីលាយ៉ាងដូចនោះនោះវាគ្មាននរណាធ្វើតាមគាត់ទេគាត់មានអតិពលអីគាត់មានអនុភាពអីតែមកដាក់សំណើយ៉ាងដូចនោះហើយសំណើនេះមិនមែនជារឿងចម្លែកទេវាតាំងពីមុនមកមិនឲ្យមានការបោះឆ្នោតមិនឲ្យធ្វើចង់ឲ្យរាំងស្ទះដល់ការបោះឆ្នោតឥឡូវបោះឆ្នោតគេសម្រេចបានជោគជ័យទឹកលោកដីហើយមកថាមិនឲ្យពូស្គាល់ទីរកាមានប្រសិទ្ធភាពអីអានឹងធ្វើលបែងលេងនឹងដូចលបែងកូនក្មេងទេវាគួរអស់សំណើចណាស់បាទកាលពីថ្ងៃទី28និងថ្ងៃទី29ខែកក្កដាប្រជាពលរដ្ឋខ្មែររាប់រយនាក់នៅប្រទេសជប៉ុនបានចេញតវ៉ាប្រឆាំងការបោះឆ្នោតនៅកម្ពុជាដោយពួកគេអំពាវនាវកុំឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទៅបោះឆ្នោតគាំទ្ររបបលោកហ៊ុនសែនដែលតែងតែរំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងមិនបានធ្វើឲ្យប្រទេសកម្ពុជារីកចម្រើនត្រឹមត្រូវសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតមានមតិថាប្រទេសជប៉ុនអាចនឹងពិចារណាចំពោះការស្នើសុំរបស់ប្រជាពលរដ្ឋខ្មែរព្រោះប្រទេសជប៉ុនជាប្រទេសប្រជាធិបតេយ្យធំនិងគំរូមួយនៅតំបន់អាស៊ីទោះយ៉ាងណាក្តីជប៉ុនក៏នឹងមិនចេញសេចក្តីថ្លែងការណ៍ជាសាធារណៈប្រឆាំងឬគាំទ្រការបោះឆ្នោតនោះដែរដើម្បីបង្ហាញថាជប៉ុនប្រកាន់ជំហរកណ្តាលប៉ុន្តែរដ្ឋាភិបាលជប៉ុនប្រកាសជានិយាយដោយផ្ទាល់ជាមួយគណៈបកកាន់អំណាចឲ្យកែប្រែកម្ពុជាទៅរកប្រទេសប្រជាធិបតេយ្យវិញចំណុចអ្វីដែលខ្ញុំនិយាយបាននៅពេលនេះគឺជប៉ុនប្រកាសណាស់ព្រះសានជំហរនៅកណ្តាលគឺគាត់មិនធ្វើអ្វីទាក់ទងនឹងការបោះឆ្នោតទេប៉ុន្តែមិនមែនគាត់គ្រប់គ្រងរបបដឹកថ្នាក់ក្នុងគណៈបកប្រជាជនកម្ពុជាទេពីព្រោះគាត់ដឹងច្បាស់ហើយថារៀបចំការបោះឆ្នោតខ្លែងខ្លាយមួយប្រព្រឹត្តទៅដោយមានគណៈបកប្រឆាំងចូលរួមនៅក្រៅការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញគេឃើញមានតែប្រទេសកុម្មុយនីសមួយចំនួនមានដូចជាប្រទេសចិនឡាវវៀតណាមជាដើមបានប្រកាសគាំទ្រការបោះឆ្នោតនៅកម្ពុជាថាសេរីនិងត្រឹមត្រូវអាចទទួលយកបាននិងចូលរួមសាទរគណៈបកកាន់អំណាចដែលឈ្នះឆ្នោតភ្លុកទឹកភ្លុកដីក្រោយកំចាត់គណៈបកសង្គ្រោះជាតិចេញពីឆាកនយោបាយដោយឡែកក្រុមប្រទេសប្រជាធិបតេយ្យមួយចំនួនដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដានិវហ្សេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសជាដើមបានវាយតម្លៃការបោះឆ្នោតនៅកម្ពុជាថាគ្មានភាពសេរីនិងយុត្តិធម៌នឹងបង្ហាញពីបរាជ័យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាការអះអាងបែបនេះព្រោះក្រុមប្រទេសប្រជាធិបតេយ្យយល់ថាបរិយាកាសនយោបាយទាំងមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែការផាត់ចោលគណៈបកសង្គ្រោះជាតិចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារហាមឃាត់សិទ្ធិនយោបាយរបស់មន្ត្រីបកប្រឆាំងចំនួន118រូបនិងប្រើប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពគណៈបកប្រឆាំងអ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមរីឯប្រទេសជប៉ុនដែលជាម្ចាស់ជំនួយបោះឆ្នោតដល់កម្ពុជាក៏មិនបានបង្ហាញចំហណាមួយពាក់ព័ន្ធនឹងការបោះឆ្នោតនៅកម្ពុជាឡើយបន្ទាប់ពីប្រកាសមិនបញ្ជូនអ្នកសង្កេតការណ៍របស់ខ្លួននោះប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនក៏មានគម្រោងធ្វើបាតុកម្មសម្ដែងមតិនៅទីក្រុងតូក្យូប្រទេសជប៉ុនដែរដើម្បីប្រឆាំងរដ្ឋាភិបាលដែលបង្កើតថ្មីដោយរបបលោកហ៊ុនសែននិងទាមទារឲ្យប្រទេសជប៉ុនជួយអនុវត្តតាមសំណើរបស់ពួកគេនាងខ្ញុំសុជីវីអាស៊ីសេរីរាជការទីក្រុង Washingtonបានលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធជាមួយនឹងប្រទេសស៊ុយអែតដែលជាឆ្អាលប្រទេសកម្ពុជានេះដែរប្រទេសស៊ុយអែតចាត់ទុកព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាថាធ្វើឡើងដោយខ្វះភាពស្របច្បាប់ដោយសារតែអវត្តមានគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេ
ក្រុមប្រទេសប្រជាធិបតេយ្យលោកខាងលិចបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនេះឡើយដោយសារតែពួកគេយល់ថាធ្វើឡើងដោយមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌លោកតាំងសារដារីកាជុំវិញព័ត៌មាននេះ អបអនុយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសស៊ុយអែតអ្នកស្រីម៉ាហ្គតវ៉ូស្ត្រមថ្លែងចំថាព្រឹត្តិការណ៍នៅថ្ងៃទី23ប្រាំបួនខែកក្កដាដែលរបបក្រុងភ្នំពេញបានរៀបចំធ្វើឡើងនោះជាការបោះឆ្នោតខ្វះភាពស្របច្បាប់អ្នកស្រីសរសេរនៅក្នុងបណ្ដាញសង្គម Twitter ថាកង្វះភាពស្របច្បាប់នោះគឺដោយសារតែគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេត្រូវបានរំលាយនិងមិនអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតបាន អ្នកស្រីអះអាងទៀតថាស៊ុយអែតនិងសហភាពអឺរ៉ុបជំរុញឲ្យរបបលោកហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនេះមិនមែនជាលើកទីមួយទេដែលស៊ុយអែតជាប្រទេសមានឥទ្ធិពលមួយក្នុងសហភាពអឺរ៉ុបបានថ្លែងរិះគន់ចំចំចំពោះការអភិវឌ្ឍនយោបាយនៅកម្ពុជា ហើយសមាជិកសហភាពអឺរ៉ុបមួយនេះបានសម្រេចលែងបង្កើតកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយរបបលោកហ៊ុនសែនតទៅទៀតលើកលែងតែក្នុងវិស័យអប់រំនិងការស្រាវជ្រាវប៉ុណ្ណោះចំណែកអនុប្រធានអ្នកនាំពាក្យអគ្គលេខាធិការអង្គការសហប្រជាជាតិលោកហ្វាហានហេកវិញបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីចុងខែកក្កដាថារាល់ការបោះឆ្នោតគឺត្រូវមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ហើយចាំបាច់ត្រូវតែបង្កលក្ខណៈឲ្យពលរដ្
កសហភាពអឺរ៉ុបកាណាដាអូស្ត្រាលីអង់គ្លេសបារាំងនិងអាល្លឺម៉ង់ជាដើមបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនេះថាជាការបោះឆ្នោតត្រឹមត្រូវឡើយដោយសាររបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតមកដល់ហេតុការណ៍ទាំងនោះរួមមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងការហាមថ្នាក់ដឹកនាំគណៈបក្សនេះចំនួន118នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជិត1ឆ្នាំដោយគ្មានការកាត់ទោសការធ្វើទុកបុកម្នេញលើក្រុមអង្គការសង្គមស៊ីវិលនិងការវាយបង្ក្រាបឥតឈប់ឈរលើបណ្ដាញសារព័ត៌មានឯករាជ្យជាដើមដោយឡែកនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតវិញគឺពោពេញទៅដោយការទិញទឹកចិត្តនិងការបំផិតបំភ័យដល់ប្រជារដ្ឋក្រុមមេដឹកនាំរបបក្រុងភ្នំពេញនិងអាជ្ញាធរមូលដ្ឋានបានគម្រាមកំហែងប្រជារដ្ឋថាបើអ្នកណាមិនទៅបោះឆ្នោតទេអ្នកនោះនឹងត្រូវទទួលរងនឹងការដាក់ទោសទណ្ឌជាដើមទង្វើទាំងអស់នេះហើយដែលធ្វើឲ្យប្រជារដ្ឋបាត់បង់សំឡេងនិងការប្រើប្រាស់សិទ្ធិរបស់ពួកគេក្នុងការកំណត់ជោគវាសនានៃប្រទេសរបស់ខ្លួនក្រមប្រទេសប្រជាធិបតេយ្យទាំងនេះជំរុញឲ្យរបបក្រុងភ្នំពេញស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញតាមរយៈការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយជាច្រើនទៀតធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញព្រមទាំងអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលអាចបំពេញតួនាទីដ៏សំខាន់របស់ពួកគេដោយគ្មានការរារាំងទោះបីជាយ៉ាងណាអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានបានអះអាងថានេះគ្រាន់តែជាសិទ្ធិនឹងការបញ្ចេញមតិរបស់ក្រុមប្រទេសទាំងនេះតែប៉ុណ្ណោះលោកអះអាងថាការបោះឆ្នោតកន្លងទៅនេះធ្វើឡើងស្របតាមគោលការណ៍ប្រជាធិបតេយ្យហើយពលរដ្ឋខ្មែរជាច្រើនបានចេញទៅបោះឆ្នោតសម្ដែងឆន្ទៈរបស់ខ្លួនលោកបន្តថារដ្ឋាភិបាលថ្មីជារដ្ឋាភិបាលស្របច្បាប់និងមិនបារម្ភពីទណ្ឌកម្មរបស់ក្រុមប្រទេសលោកខាងលិចណាមួយនោះឡើយរាជរដ្ឋាភិបាលកាត់ចេញពីការបោះឆ្នោតនេះជារាជរដ្ឋាភិបាលស្របច្បាប់និងផ្លូវការតំណាងឲ្យប្រជាពលរដ្ឋខ្មែរទាំងមូលហើយរដ្ឋាភិបាលបរទេសទាំងឡាយទាំងពួងត្រូវតែមានកាតព្វកិច្ចមួយអភិបាលសានិងតបស្រាយជាមួយនឹងរដ្ឋាភិបាលនេះដែលមិនអាចដើរចេញពីមូលដ្ឋានគ្រឹះនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទាំងនៅក្នុងមូលដ្ឋានទ្វេភាគីតែដូចជាមូលដ្ឋានពហុភាគីចំណែកប្រទេសចិនដែលជាខ្នងបង្អែករបស់លោកហ៊ុនសែនវិញបានប្រកាសទទួលស្គាល់ការបោះឆ្នោតនេះនិងបានហាមប្រាមក្រុមប្រទេសលោកខាងលិចកុំឲ្យលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទៀតផងរបបក្រុងបេកាំងអះអាងថាខ្លួននឹងបន្តផ្តល់ជំនួយដល់របបថ្មីរបស់លោកហ៊ុនសែនតទៅទៀតនិងបដិញ្ញាយ៉ាងមុតមាំជួយកម្ពុជាប្រឆាំងទៅនឹងការជ្រៀតជ្រែករបស់ប្រទេសដទៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាផងដែរផ្ទុយទៅវិញអ្នកវិភាគនិងអ្នកខ្លាំមើលអំពីបញ្ហារបស់កម្ពុជាយល់ឃើញដូចគ្នាថាប្រទេសចិនមិនអាចជួយអ្វីដល់កម្ពុជាបានច្រើនឡើយប្រសិនបើក្រុមប្រទេសលោកខាងលិចពិតជាសម្រេចដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនមែននោះពីព្រោះចិនមិនមែនជាទីផ្សារសំខាន់សម្រាប់ផលិតផលនាំចេញរបស់កម្ពុជានោះឡើយរហូតមកទល់ពេលនេះកម្ពុជានៅតែពឹងផ្អែកខ្លាំងទៅលើការធ្វើពាណិជ្ជកម្មក្នុងតម្លៃរាប់ពាន់លានដុល្លារនៃផលិតផលវាយនភ័ណ្ឌសម្ភារបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មរបស់ខ្លួនទៅលក់នៅទីផ្សារសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុប
លើពីនេះទៅទៀតកម្ពុជាក៏ទទួលបាននូវការអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបផងដែរដែលធ្វើឲ្យកម្ពុជារួចផុតកាតព្វកិច្ចបង់ពន្ធរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយករដ្ឋមន្ត្រីក្រាន់តែរបបលោកហ៊ុនសែនប្រកាសលទ្ធផលបឋមនៃការបោះឆ្នោតភ្លាមប្រតិកម្មរបស់សហគមន៍អន្តរជាតិចាប់ផ្ដើមចេញភ្លាម ដោយថ្កោលទោសរបបនេះនឹងមិនទទួលស្គាល់ដំណើរការបោះឆ្នោតបែបនេះនោះទេដោយពួកគេចាត់ទុកថាបានរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរនិងប្រមានចាត់វិធានការទណ្ឌកម្មផ្សេងៗបន្ថែមទៀតផងប្រទេសដែលចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់ការបោះឆ្នោតនេះមុនគេគឺសហរដ្ឋអាមេរិកក្រោយមកក៏មានប្រតិកម្មជុំទិសពីប្រទេសប្រជាធិបតេយ្យសេរីរួមមានសហភាពអឺរ៉ុបដែលមានប្រទេសជាសមាជិកចំនួន 28 ចំណែកអរដ្ឋាភិបាលប្រទេសនីមួយៗមានចក្រភពអង់គ្លេសអូស្ត្រាលីកាណាដានូវែលសេឡង់អាល្លឺម៉ង់និងបារាំងជាដើមក៏បានចេញសេចក្តីថ្លែងការណ៍រៀងៗខ្លួនបង្ហាញអំពីជំហរមិនគាំទ្រការបោះឆ្នោតបែបនេះដែរក្រៅពីនោះក៏មានអង្គការអន្តរជាតិជាច្រើនផ្សេងទៀតដែលបានថ្កោលទោសការបោះឆ្នោតនេះដែរ សហរដ្ឋអាមេរិកដែលជាដៃគូពាណិជ្ជកម្មកម្ពុជាលំដាប់ទី2បន្ទាប់ពីសហភាពអឺរ៉ុបអះអាងថាខ្លួននឹងពិចារណាអំពីជំហានបន្ទាប់ទៀតរួមទាំងការពង្រីកបន្ថែមទៀតនៅបំរាមទិដ្ឋាការដែលត្រូវបានដាក់ចេញកាលពីខែធ្នូឆ្នាំ2017កន្លងមកនិងតនកម្មផ្សេងៗទៀតដែលចាំបាច់សហភាពអឺរ៉ុបដែលជាទីផ្សារនាំចេញផលិតផលកម្ពុជាតាមរយៈការអនុគ្រោះពន្ធដ៏ធំជាងគេនិងដែលធ្លាប់បានព្រមានចាត់វិធានការតនកម្មលើរបបលោកហ៊ុនសែនក៏
ួមគ្នាមួយគឺទៀនទីឲ្យរបបនេះស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញនិងរៀបចំឲ្យមានការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតបាទលោកអ្នកនាងជាទីមេត្រីក្រមយុវជនសាសនិស្សិតនិងអ្នកបម្រើការនៅអង្គការមិនមែនរដ្ឋាភិបាលក្រុងធ្វើយុទ្ធនាការលើកដំបូងក្នុងបំណងមិនឲ្យមានការលុបបឹងនឹងទឹកជន់លិចទីក្រុងប្រធានគម្រោងផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃអង្គការសមាគមធាងត្នោតលោកង៉ែតវណ្ណាប្រាប់អាស៊ីសេរីតាមទូរស័ព្ទកាលពីថ្ងៃសុក្រទី3ខែសីហាម្សិលមិញថាយុទ្ធនាការនោះនឹងធ្វើនៅថ្ងៃអាទិត្យទី5ខែសីហាគឺជាការជិះកង់ទស្សនកិច្ចសហគមន៍ក្រីក្រនៅក្នុងទីក្រុងក្រោមប្រធានបទគ្មានការលុបបឹងគ្មានទឹកលិចទីក្រុងតាមគម្រោងអ្នកចូលរួមយុទ្ធនាការនឹងទៅទស្សនកិច្ចសហគមន៍នៅតំបន់បឹងទំពុនដែលរងផលប៉ះពាល់ដោយសារការលុបបឹងគឺសហគមន៍ព្រែកតកុង1និងសហគមន៍ព្រែកតកុងផ្លូវ60ម៉ែត្រយើងចង់ឲ្យរដ្ឋាភិបាលហ្នឹងគាត់បញ្ឈប់ការលុបបឹងបាទដោយសារយើងឃើញហើយអាយុហ្នឹងពេលភ្លៀងធ្លាក់មកគឺពិចារណាឃើញលក្ខខ្លាំងគឺដឹងថាលិចផ្លូវហើយក៏លិចប្រសាតែអត់មានបឹងឬក៏មានកន្លែងបដាទឹកចេញអញ្ចឹងហើយយើងគិតថាបឹងគឺជាកន្លែងសំខាន់មួយដែលតើតែអាញាធរទៅគិតគូខ្ញុំគិតថាទោះបីជាយើងមានលូធំក៏ដោយមានថាសម្រាប់យើងទុកដាក់បានស្រួលក៏ដោយប៉ុន្តែបើយើងអត់មានបឹងសម្រាប់ដោះទឹកទេពេលភ្លៀងមកខ្លាំងគឺអត់ដឹងហូរទៅណាទេអញ្ចឹងវានឹងកល់ហើយបាទកាលណាវានឹងកល់គឺទឹកហូរអត់ទាន់គឺវានឹងត្រូវលិចសិនហើយអាចយូរអាចឆាប់អញ្ចឹងរបាយការណ៍របស់សមាគមធាងត្នោតឲ្យដឹងថានៅក្នុងឆ្នាំ1999ក្នុងរាជធានីភ្នំពេញមានបឹងធំធំចំនួន25ដែលជាប្រភពស្រូបយកទឹកចំនួនទឹកភ្លៀងគិតមកត្រឹមឆ្នាំ2017បឹងចំនួន15ត្រូវបានចាក់ដីបំពេញស្ទើរតែទាំងស្រុងហើយបឹងចំនួន8ទៀតត្រូវចាក់បំពេញដោយផ្នែកខ្លះៗក្នុងពេលនោះគឺមានតែបឹងកប់ស្រូវមួយគត់ដែលបានរក្សារូបរាងដើមបាទលោកអ្នកស្ដាប់ជាទីមេត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃប្រទេសកម្ពុជាបានឲ្យដឹងថាខ្លួនកំពុងតែស្រាវធ្វើយ៉ាងណាឲ្យមានភាពងាយស្រួលដល់ក្រុមហ៊ុនផលិតភាពយន្តក្នុងនិងក្រៅស្រុកដើម្បីជំរុញវិស័យផលិតភាពយន្តនៅប្រទេសកម្ពុជាក្នុងនោះក្រសួងនឹងកាត់បន្ថយការសុំអនុញ្ញាតច្បាប់នៅក្នុងការថតភាពយន្តកាសែតថៃបាងកកប៉ោះបានផ្សាយឲ្យដឹងកាលពីថ្ងៃទី3ខែសីហាម្សិលមិញនេះថារបបកម្ពុជាបានបង្កើតគណៈកម្មាធិការអន្តរក្រសួងកាលពីពាក់កណ្ដាលខែឧសភាកន្លងទៅដើម្បីសម្រួលដល់ការផលិតភាពយន្តក្នុងគោលបំណងទាក់ទាញអ្នកផលិតភាពយន្តបរទេសឲ្យមកផលិតភាពយន្តនៅក្នុងប្រទេសកម្ពុជាលោកប៉ុកបរៈប្រធាននាយកដ្ឋានសិល្បៈភាពយន្តផ្សព្វផ្សាយវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈ
បានឲ្យដឹងថាកន្លងមកក្រសួងវប្បធម៌ជាអ្នកផ្ដល់អនុញ្ញាតបានដល់ផលិតករភាពយន្តនៅក្នុងនិងក្រៅស្រុកហើយផលិតករទាំងនោះត្រូវសុំការអនុញ្ញាតបន្ថែមពីអាជ្ញាធរស្ថាប័នពាក់ព័ន្ធមុនពេលខ្លួនអាចចុះទៅថតនៅតាមទីតាំងមួយចំនួនបានបើតាមលោកពុកបារាក់ឲ្យដឹងថានៅក្នុងការសម្រួលថ្មីនេះ ផលិតកម្មភាពយន្តមិនចាំបាច់សុំការអនុញ្ញាតពីស្ថាប័នពាក់ព័ន្ធទៀតទេក្រោយពីទទួលបានអនុញ្ញាតបានថតភាពយន្តពីក្រសួងវប្បធម៌ហើយនោះក៏ប៉ុន្តែត្រូវសហការជាមួយនឹងអាជ្ញាធរដែនដីនៅទីកន្លែងដែលខ្លួនចុះទៅថតនោះក្នុងហេតុផលសុវត្ថិភាពនិងសន្តិសុខបើលោកអ្នកនាងជាទីមេត្រីពលរដ្ឋជិត 30,000 គ្រួសារដែលរស់នៅក្នុងខេត្តចំនួន 4តាមដងទន្លេមេគង្គលើកំពុងតែរងផលប៉ះពាល់ដោយសារទឹកជំនន់លិចលំនៅឋានប៉ះពាល់ផលដ
ែលរងគ្រោះដោយសារទឹកជំនន់នៅខេត្តស្ទឹងត្រែងត្អូញត្អែរថាការចែកអំណោយរបស់អាជ្ញាធរមានភាពខ្វះចន្លោះច្រើនឬក៏មិនបានផ្តល់ជូនពលរដ្ឋរងគ្រោះឲ្យគ្រប់ជ្រុងជ្រោយនោះទេលោកវ៉ែនសមេតរាយការណ៍ជំនាញព័ត៌មាននេះពលរដ្ឋរងគ្រោះដោយសារទឹកជំនន់រស់នៅខេត្តស្ទឹងត្រែងក្រចេះត្បូងឃ្មុំនិងខេត្តកំពង់ចាមកំពុងប្រឈមនឹងវិបត្តិខ្វះស្បៀងអាហារសេដ្ឋកិច្ចធ្លាក់ចុះក្រោយពីផលដំណាំពួកគេនៅរដូវវស្សាឆ្នាំនេះជាច្រើនហិតាខូចខាតទាំងស្រុងអ្នកភូមិអំពីវនាវឲ្យរបបលោកហ៊ុនសែនចែកអំណោយជូនពលរដ្ឋរងគ្រោះឲ្យបានពិតប្រាកដដំណាភាពនិងមិនរើសអើងនិន្នាការនយោបាយខណៈដែលអាជ្ញាធរមូលដ្ឋានមួយចំនួនហាក់រើសអើងក្នុងការផ្តល់អំណោយនេះពលរដ្ឋរងគ្រោះដោយសារទឹកជំនន់រស់នៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី3សីហាថាថ្មីៗនេះអាជ្ញាធរខេត្តស្ទឹងត្រែងបានចុះចែកអំណោយជូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ជាច្រើនគ្រួសារក៏ប៉ុន្តែមានពលរដ្ឋមួយចំនួនធំរងផលប៉ះពាល់ធ្ងន់ធ្ងរមិនបានទទួលអំណោយមនុស្សធម៌ពីអាជ្ញាធរនោះទេលោកសង្កេតឃើញថាមានពលរដ្ឋខ្លះពុំមែនជាជនរងគ្រោះបែរជាបានទទួលអំណោយមនុស្សធម៌ពីអាជ្ញាធរទៅវិញមកចែកជនរងគ្រោះមិនចែកជនរងគ្រោះទៅជាចែកខុសអាជនរងគ្រោះទៅវិញគ្នាទៅចែកប៉ុន្តែចែកទៅក្រុមបាក់ពួកទៅឲ្យមានភូមិមានភូមិក៏បែកចែកក្រុមតែញាតិបងប្អូនគេទៅទៅតគ្នាអញ្ចឹងទៅអានេះគឺខ្លះអានោះគឺខ្លះរយយ៉ាប់កាលពីថ្ងៃទី3កក្កដាកន្លងទៅអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនបានចុះចែកអំណោយមនុស្សធម៌ជូនពលរដ្ឋជាង400គ្រួសារនៅឃុំស្រែសម្បូរឃុំថ្មកៅនិងឃុំសន្តិភាពស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដែលរងគ្រោះដោយសារទឹកជំនន់ទន្លេសេកុងដោយសារការបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណ້ອຍខេត្តអត្តពើប្រទេសឡាវអ្នកភូមិថាមានពលរដ្ឋរាប់រយគ្រួសារទៀតមានជីវភាពខ្វះខាតហើយពួកគាត់អូនត្អែថាមិនបានទទួលអំណោយពីអាជ្ញាធរនៅឡើយទេអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកកៅវីបានបដិសេធមិនបំភ្លឺរឿងនេះដោយលោករុញឲ្យទៅសួរអនុប្រធានប្រចាំការគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយគឺលោកញឹមវណ្ណាអាស៊ីសេរីបានព្យាយាមតាក់ទងអនុប្រធានប្រចាំការគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកញឹមវណ្ណាតែទូរស័ព្ទហៅចូលច្រើនដងគ្មានអ្នកទទួលតែយ៉ាងណាលោកកៅវីបានប្រាប់កាសែតក្នុងស្រុកថាខេត្តចំនួន4តាមដងទន្លេមេគង្គលើបានរងផលប៉ះពាល់ដោយសារទឹកជំនន់ជិត 30,000 គ្រួសារហើយប្រជាពលរដ្ឋចំនួនជាង 3,000 គ្រួសារត្រូវជំនះទៅកាន់ទីទួលមានសុវត្ថិភាពបានចំនួន23ទីតាំងលោកថាលំនៅឋានពលរដ្ឋជាង12ខ្នងត្រូវបានរុះរើដោយសារបាក់ច្រាំងទន្លេជំនះសត្វពាហនៈបានជាង9000ក្បាលលិចសាលារៀនអស់ជាង130កន្លែងនិងលិចវត្ត54កន្លែងក្នុងនោះមានវិហារចាម7កន្លែងនិងមណ្ឌលសុខភាព9កន្លែងលោកថាពលរដ្ឋនៅខេត្តក្រចេះដែលរងគ្រោះដោយទឹកជំនន់មានជាង3000គ្រួសាររួមទាំងគោក្របីត្រូវបានជំនះទៅកាន់ទីទួលសុវត្ថិភាពចំណែកឯមនុស្ស4នាក់ស្លាប់ដោយសារលង់ទឹកក្នុងនោះមានកុមារ3នាក់ជនរងគ្រោះ4នាក់នោះ2នាក់រស់នៅខេត្តស្ទឹងត្រែងម្នាក់នៅខេត្តក្រចេះនិងម្នាក់ទៀតនៅខេត្តកំពង់ចាមប្រធានអង្គការគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការចែកអំណោយខ្វះចន្លោះឬមិនបានចែកជូនពលរដ្ឋរងគ្រោះដោយផ្ទាល់ទំនងជាអាជ្ញាធរមូលដ្ឋានភូមិឃុំមានការរើសអើងនិន្នាការនយោបាយនិងលំអៀងលោកស្នើឲ្យអាជ្ញាធរជាតិចុះត្រួតពិនិត្យឲ្យបានត្រឹមត្រូវជៀសវាងកុំឲ្យពលរដ្ឋស្ថិតក្នុងភាពងាយរងគ្រោះកាន់តែធ្ងន់ធ្ងរ
dừng chẳng khơi cả dừng chân tôi đã bị ra thẻ được bao nhiêu đau lòng lại trong rung trang bị lẹ tôi nhiều ba cái đứa gọi cam thì rung một toàn mùi từ đó trong kiểu đó tham biên phải nhà bạn mà cái này nhà tôi làm yên hay bị kiểu đó ai mình khát bong hoa và giá cái đứa gọi rung rung căn tại quân cơ tôi mọi miền cả anh ra công việc đại chiến anh nhưng đang ở bộ màn thế này đang lùng dù làm tầm xe đang lục so kê anh chị đam nâng cư vật là xong ai phúc nữ ca rơi ao tôi ca bảo ra một kiểu đó របាយ ការណ៍អាជ្ញាធរខេត្តស្ទឹងត្រែងបង្ហាញថាពលរដ្ឋជិត5000នាក់ស្មើនឹងជាង 1200 គ្រួសារស្ថិតនៅឃុំចំនួន 4 ក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដែលទទួលរងការលិចលង់ដោយសារទឹកជំនន់ហូរពីប្រទេសឡាវត្រូវបានអាជ្ញាធរនិងសមត្ថកិច្ចជំរះចេញពីផ្ទះសំបែងក្រសួងធនធានទឹកនិងឧតុនិយមព្យាករណ៍ថាគិតមកដល់ថ្ងៃទី 3 ខែសីហានេះស្ថានភាពទឹកជំនន់ទន្លេមេគង្គលើបានស្រកចុះជាបន្តបន្ទាប់ ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកស្ដាប់ជាទីមេត្រីជុំវិញទឹកជំនន់នេះដែរនៅឯខេត្តបន្ទាយមានជ័យឯណោះស្រូវរបស់ប្រជាកសិករនៅស្រុកមង្គលបុរីខេត្តនេះរាប់ពាន់ហិកតាត្រូវទឹកជន់លិចខូចខាតកសិករអះអាងថាស្រូវនៅតំបន់ខ្លះលិចទឹកកម្ពស់ប្រហែល 1ម៉ែត្រកន្លះហើយទឹកនៅតែបន្តឡើងមិនទាន់ស្រកនៅឡើយទេលោកថនថារ៉ូរាយការណ៍ជុំវិញព័ត៌មាននេះ កសិករមួយចំនួននៅស្រុកមង្គលបុរីកំពុងខ្វល់ខ្វាយដោយសារទឹកលិចដំណាំស្រូវរបស់ពួកគាត់ខូចអស់លោកយឹងកុសលបានឲ្យដឹងនៅថ្ងៃ 3 សីហាថាដំណាំស្រូវរបស់លោកចំនួន4ហិកតាទុំចិត្តល្មមប្រមូលផលហើយស្រាប់តែទឹកចំនួនឡើងលិចគ្មានសល់កសិកររូបនេះបន្តថាសប្តាហ៍ថ្ងៃប្រជាពលរដ្ឋបង្ខំចិត្តប្រមូលផលស្រូវនៅក្នុងទឹកជម្រៅប្រហែល 1 ម៉ែត្រកន្លះព្រោះប្រសិនបើមិនប្រមូលផលហើយរងចាំដល់ទឹកស្រកគឺផលស្រូវនឹងរលួយខូចអស់គ្មានសល់ស្រូវរបស់ខ្ញុំពងច្រូតដៃពុះទីក្នុងទឹកមកយើងច្រូត ដែលស្រូវដាក់ថងហ្នឹងថងរៀងប្រព័ន្ធចូលខ្យល់ស្រូវដាក់ទៅលើថងទៅយើងពុះមកកន្លែងទួលខ្ញុំមើលខាងផ្នែកឃុំបាត់ត្រង់ឃុំបាត់ត្រង់ដែលជាប់នឹងឃុំហាត់ទឹកហ្នឹងគេអត់បានបើកស្នងបើកអីអោយចិត្តហោរំដោះទឹកខ្លះផងបញ្ចឹងអត់មានឃើញខាងពីណាក៏ដោះស្រាយអោយផងជាប្រទឹកជោគបញ្ហាតម្យ៉ាងគឺប្រមូលផលពិបាកគឺប្រមូលផលបានហើយអត់មានត្រូវដាក់គឺដាក់អូសមកពីឆ្ងាយដែរកសិករយើងក៏សល់បន្ថែមថាប្រ
តំបន់ខ្លះវារៀងកើតមកទេប៉ុន្តែវាដោយសារវាទឹកជន់មកពីខាងព្រៃខ្ពស់បងបាទប្រហែលថ្ងៃនេះតលមិញថ្ងៃនេះគឺបានរៀងហើយអញ្ចឹងណាបងបានរៀងហើយហើយយើងក៏បានបើកមុខទឹកអាបឡាយមេធំធំអីហ្នឹងអាស្ទឹងមង្គលបរិយនេះយើងបើកនាំគ្នាទឹកនៅគោពីដើមហ្នឹងអស់រួចអស់ហើយហើយគ្រប់ទាំងអស់មុខទឹកនេះហើយទាំងអស់ហើយក៏ប៉ុន្តែវាមកវាមិនមែនថាមិនទេទោះជាយ៉ាងណាកសិករយិនកសលអះអាងថានៅតំបន់ពួកគាត់រស់នៅក្នុងភូមិចောက်លេខឃុំរហាត់ទឹកបរិមាណទឹកនៅតែបន្តហក់ឡើងហើយកន្លែងខ្លះបានលិចផ្ទះរបស់ប្រជាពលរដ្ឋអស់ជាច្រើនខ្នងថែមទៀតផងអភិបាលសុខមង្គលបរិយលោករតដាស៊ីណាងឲ្យដឹងថាដំណាំស្រូវរបស់កសិករដែលរងការខូចខាតមានប្រមាណ 2,000 ហិកតាប៉ុន្តែលោកយិនកសលអះអាងថាទឹកចំនួនលិចស្រូវរបស់អ្នកស្រុកអាចលើសពី 3,000 ហិកតាព្រោះតំបន់ខ្លះដីស្រែមើលឃើញតែទឹកសល់ហាច់គ្មានដើមស្រូវមួយដើមខណៈដែលស្រូវភាគច្រើនចាប់តាមទុំបណ្ដាបណ្ដាចិត្តប្រមូលផលបានទៅហើយនោះខ្ញុំបាទថនថារ៉ូអាស៊ីសេរីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីជនសង្ស័យនៃអំពើឃាតកម្ម2រូបដែលជាជនជាតិថៃកំពុងតែកិច្ចខ្លួនពីការតាមចាប់របស់សមត្ថកិច្ចថៃនៅកម្ពុជាសមត្ថកិច្ចថៃកំពុងស្នើឲ្យអាជ្ញាធរខ្មែរស្វែងរកចាប់ខ្លួនជនសង្ស័យទាំង2នាក់កាសែតថៃបាងកកប៉ោះបានចុះផ្សាយការពីថ្ងៃទី3ខែសីហាម្សិលមិញនេះថាជនសង្ស័យឈ្មោះអាត់សយ៉ាឆៃប៉ាដែលបានសម្លាប់សង្សាររបស់ខ្លួននៅទីក្រុងបាងកកត្រូវបានគេប្រទះឃើញនៅក្នុងសន្តាគារមួយនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃទី27ខែកក្កដាគឺមួយថ្ងៃក្រោយឈ្មោះនេះបានសម្លាប់សង្សារស្រីដែលជាអ្នកមានទ្រព្យសម្បត្តិម្នាក់នៅក្នុងប្រទេសថៃជនសង្ស័យរូបនេះបានសម្លាប់សង្សារអាយុ39ឆ្នាំនៅក្នុងទីក្រុងបាងកកហើយប៉ូលីសថៃបានរកឃើញរថយន្តម៉ាក Mercedes របស់ជនរងគ្រោះបានចតចោលនៅក្បែរព្រំដែនប្រទេសកម្ពុជា
สมัติกัจปลิไทยบ้านไอ้ดังทัพปุเกบ้านจุนดำนังเตอร์อัญญาโทกัมพูชีโดยตาไฮปิการณ์ในจุนสองสายนี้ได้จะตัวบ้านกาสหกาปิอัญญาโทกัมพูชีการณ์ในดักดลายมวยเตี้ยการณ์ในดักดลายมวยเตี้ยปลิไทยบ้านสนาอัญญาโทขมาย จับครูนจนสงสัยมาเนี่ยเตี้ยชมุทาปัญญายินดังอายุ30ปีชนำได้ได้กลมปุ้งรถเกิดจากการปฏิกรรมปุจีบรรทัดปีบานบังสำหรับจนรองครูปีเนี่ยจิตประดิษฐ์ประปุนวัยเขมรในไอแคทชนบุรีกาปิดให้ทีมมาเผยประมูลขายการกระดาษกันลองเตอร์ปลิไทยก็บานจับครูนจนสงสัยใบเนี่ยเซิงเตี้ยได้แปะปอนในขนมกะระในนี้ได้ จนสองสายได้สำหรับสองสารบอกลุ่นในประเทศไทยก่อมปุ้งแต่สมง่อมและลุ่นในขนมประเทศกัมพูชีบาลานเนียงเติบบานสดับปอดเมียนประจำทางไงระบอบวิทยุอาซิสไรป์สายเจนปิรัตนีวอชิงตันสหรัฐอเมริกาสมลุ่นในเนียงร่วงจำสดับสิกไดรีกาเซมเซนเตียนเนเปิลบอนใต้เตียนนี้ ลูกนันเนียงกัญญาเนี่ยสดับจิตติมิตรัยในขนมกาบสายจีบรรทอนเตียดนี้ยังขยมเมนสิกไดรีกาสดายอัมปีสกามจุนปาริธานนังสหกรมจุนจิตดามเพียรเต็กแคดมันดลกิริมันเป็นจัดจำปัวสิกไดสำราญระบอตลากากัมพูลได้บ้านดอเลนจุนจิตเวียดนามได้ระบายคางกับเชอร์โคชบับในขนมเปรย์อาเพเรียหายในจงกรรมวิธีลูกนันเนียงหนังบ้านสดับปอร์เมนเหมือนจบสมบัญเจริญลูกนันเนียงสดับกาบสายระบอยังขยม สกดายริกาพุสบาสกามจุนปาริธานนังสหกรมจุนจิตดามเพียรไตแคดมันดลกิริหะมันสงบอารมณ์จมพัวสกดายสำราญระบอตลากากัมพูลได้บานดอเลงจุนจิตเวียดนามประบายเนี้ยได้ระบายค้างอารมณ์ลมเชิงมูลทมคนงเปรย์อาเพเรตเพื่ออาชีวกรรมนังดักจุนจูนเตลุ่นในประเทศเวียดนามกลายปีบานคุมคลวนเชียงประมวยไข่ กาลปิดไงตีมวยใส่ฮะตลากากรมปูบ้านดอเลนจนจิตเวียดนามประบายเนี่ยเอาในกลายคมบรรดาสันได้เตรียมกอลประทินีสามสับเลียนเรียลรีไอเนี่ยคลอมเมอร์ปัญหาเปรย์ชื้อทาตลากาอันอวบจับมันกรุบจรงจรวยบ้านเนี่ยใส่สมุนอัมราริกาปอร์เมียนี สกามจุนปาริธานนังองค์การสังคมสิวิลจัดตกกาดอเลนจนเจียดเวียดนามแตงนุ๊กเจริญอายุติโทหนึ่งจิการ่วมจำนายบำพลายทนเทียนธรรมเจียดปุเกโรเคินทาจนเจียดเวียดนามแตงนุ๊กจอบเปียปอนกับบำพลายเปรเชอร์ตรงเตรียทมอ้อรอปอนดามขนงแดนจำโรกสัตว์เปรย์สายโปกรีไอสำนำเรื่องนี้ตลากากัมพูลมันบานเซิร์ฟองเกตบรรเตยเปียปอนมวยจำนวนดาประปรดอำเภอปกรุลุ้ยนังอานุกรุออยการเนียนบัตรละเมอเปรเชอร์นุเต มนตรีพงเริงสิทธิอำนาจสะกมในสมาคมอาทอกโลกปานบรรณาองเกตเคินทาสำนำเรื่องนี้อาจชอบแปะปอนมนตรีทอมทอมจรานเตี้ยน้องขาดมันโดคีรีได้เกิดมาบรรจุนชั่วเตยตุลากาแต่หมกตัวเปลือยนี้ปมเคยอ่านวัตรฉบับนุเตลูกทาเชอร์มีปอนดามได้จนเจ็ดเวียดนามแต่งหนุกกลับรำล้มกาวปิจงชนามปีปอนดับปรำปีเติร์กบานดักจินจูนชลองแดนตะการประเทศเวียดนามออกเจียงแปะกันดาในเซซาลเชอร์มวยจำนวนเตี้ยเติบสมัติกัดเจ้าบังกราบกาวปิแคร์แมกระดาชนามปีปอนดับปรำใบ ลูกทาจนเจียดเวียดนามแตงนุประปรดบัตรเมื่ออกรัดปีการณ์ในตีมวยประมวลอนุพาวไพรเชอร์เขาฉบับหนึ่งตีปีดาวสมนกดาวอัญญาโทแปะป้อนได้ไตรจอบกุกจำลาปีปรามชนำดาวดับชนำอะไรเรื่องเยอะมันทำแต่จุดทอนจะพูดว่าการสบายบอกลาโตต้องดาวดอกเลยจนเมืองเวียดนามนั่งไอ้ประตามไปฉบับนี้ที่ทางเยอะมันแมนสมบูรณ์ดาเลยตาประปัดกาดเชอร์ได้เห็นกึศเลยสมนกได้ประดอตาดาวอีกมันไตรได้พูดเขาไปนั่งเทียบ โลกแปนบนหน้าบรรทันธาบรรไตรแปะป้อนดาอนุครูออยจนเจียดเวียดนามดักจุนจุนเชอจันปีไปอาเพเดตการปฏิเวียดนามบ้านเตยตัวเขาเตยเรื่องนี้หนึ่งเตียนเตียออยตลากาเซอร์องเกตออยครุบจงจรอยโลกบัญเจธากาอนุวัตฉบับสำนำเรื่องนี้เมียนจันลาประหองจราวโลกทาประสันบาสถาบันแปะป้อนปมเมียนยนกาดอกอาประปวนยุติโทษในกัมพูชีรือกรมนายตำรงดุเตสถาบันมวยนี้ในแต่โรงการิกลปีปรัฐาอนุวัตฉบับมันบานเป็นเล้งควาจันลาจราวนั่งการลางนิตรอนเพียบ สี่สำนักบางวันมันสี่สำนักได้ปฏิบัติการดักเชิญมาปอนนั้นก็มันอาจจะมาจากบ้านได้ฉันเรียกตัวกระทุนก็ได้ยังมารอปันเนี้ยยังเคยทาเก็บบัตรกระทุนก็สมัยมันตอนเคยมันไตรนามวยไตรบานหายรายการกรรมเสื้อผ้าบ้านดับไปหายรวยให้เธอการคุมครูนะยังยังเคยทามันไตรอย่างนั้นก็ต่อยบานคุมครูนยังคุมครูนแต่จนเมื่อมาค้างแต่จิตจนจิตเวียดนามนั่งให้มารอเลยนั่งรอเลยเดียดยังยังเคยทา
ពីតនភាពក្នុងវិស័យធនធានធម្មជាតិនឹងបរិស្ថានធនធានគឺនៅធនធ្ងរកាលពីដើមខែមករាឆ្នាំ2018សមាជិកខេត្តមណ្ឌលគិរីបានចាប់ខ្លួនជនជាតិវៀតណាម8នាក់ក្នុងដែនជំរកសត្វព្រៃស្រែពុកស្ថិតក្នុងស្រែពេជ្រដាខេត្តមណ្ឌលគិរីនៅគ្រាដែលពួកគេកំពុងអារំលំឈើមូលធំធំរាប់អណ្ដើមដោយប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិនិងគ្រឿងចក្រក្រោមរូបភាពក្រុមហ៊ុនដួងស្រួយគ្រូបកំណោឈើរាប់ម៉ែត្រគប់ទាំងនោះ ត្រូវបានជនជាតិវៀតណាមអារំលំផ្ដួលរៀបបាយពេញប្រៃអភិរក្សព្រះរាជអាជ្ញារងនិងជាអ្នកនាំពាក្យតុលាការកំពូលលោកអ៊ុកកំសិតបញ្ជាក់យ៉ាងខ្លីថាតុលាការកំពូលពិតជាបានដោះលែងជនជាតិវៀតណាមទាំងនោះមែនកាលពីថ្ងៃទី1សីហាបន្ទាប់ពីបានឃុំខ្លួនជាង6ខែក៏ប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតពីអង្គហេតុនៃការដោះលែងនោះ អ្នកបកគាត់នឹងគឺគាត់ច្បាស់ជាមានសមាការមានការយល់ឃើញមួយបានខុសសម្រាប់ទៅលើនៅបែបទៅលើច្បាប់អ្នកខ្លមើលបរិស្ថានអង្គការឃើញថាសំណុំរឿងនេះជាប់ពាក់ព័ន្ធអាជ្ញាធរមួយចំនួនក្នុងខេត្តមណ្ឌលគិរីនិងមន្ត្រីជំនាញក្នុងនោះមានសមាជិកវិរៈការពារព្រំដែនផងដែលបានទទួលសំណូកជាថ្នូរអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់រំលំឈើមូលក្នុងដែនជំរកសត្វព្រៃតាមចិត្តនិងដឹកឆ្លងដែនខុសច្បាប់លិខិតអនុញ្ញាត អាស៊ីសេរីមិនអាចរកប្រភពតាក់ទងមន្ត្រីយោធាវិរៈព្រំដែនខេត្តមណ្ឌលគិរីដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី2សីហាកាលពីចុងឆ្នាំ2017សាលាដំបងខេត្តមណ្ឌលគិរីបានកោះហៅអភិបាលរងខេត្តមណ្ឌលគិរីលោកច្រឹងចន្ទថាមកបំភ្លឺពាក់ព័ន្ធអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់ឈើក្នុងដីខ្មែរក្នុងព្រៃអភិរក្សសកម្មជនការពារព្រៃឈើនិងសហគមន៍ជនជាតិដើមភាគតិចបង្ហាប់ថាអភិបាលរងខេត្តរូបនេះតែងយកអំណាចនិ
ដែលបានដោះលែងជនជាតិវៀតណាមដែលនៅដំបន់ពួកគាត់រស់នៅក្នុងភូមិចិនរងគ្រោះទៅជាការខុសហាជនរងគ្រោះទៅវិញសកម្មជនការពារបរិស្ថានលោកហេងស្រស់យល់ថាការដោះលែងជនជាតិវៀតណាមសកម្មជនការពារបរិស្ថានលោកហេងស្រស់យល់ថាការដោះលែងជនជាតិវៀតណាមឲ្យនៅក្រៅឃុំគឺមិនស័ក្តិសមនឹងអង្គហេតុដែលពួកគេបានប្រព្រឹត្តល្មើសឧក្រិដ្ឋការរំលំព្រៃឈើនោះទេលោកចាត់ទុកសេចក្តីសម្រេចនេះជាការអនុវត្តច្បាប់បែបលែងសើចដែលជាមូលហេតុបើកផ្លូវឲ្យជនជាតិវៀតណាមប្រព្រឹត្តបទល្មើសព្រៃឈើបន្តទៀតនិងមិនរៀងចោល ហើយបាយជាគាត់ដោះលែងជនល្មើសជាដោះលែងអូក្រិដ្ឋជនដែលបង្កប់បំផ្លាញសម្បត្តិជាតិនិងជាការរួមចំណែកមួយបីបំផ្លិចបំផ្លាញហ៊ុនធានធម្មជាតិអានឹងចាប់បានហ្នឹង100លានប៉ុន្តែអាម៉ោងមុនម៉ោងដែលចាប់បានហ្នឹង100ទៀតឥឡូវយើងគន់មើលទៅហើយប្រឡងមកនៅក្នុងឆ្នាំ2018ហ្នឹងគឺដើមឆ្នាំ2018ហ្នឹងខ្ញុំរកឃើញនៅដឹកឈើទៅប្រទេសវៀតណាមក្នុង1ម៉ោង20លានឥឡូវយើងគិតមើលគុណគុណគុណនឹង2ដំណប់ម៉ោងក្ន
ង្កេតឃើញថាជនជាតិវៀតណាមចូលកាប់ឈើក្នុងដីខ្មែររាប់រយនាក់ក្នុងមួយឆ្នាំមួយឆ្នាំភាគច្រើនគ្មានលិខិតឆ្លងដែនថែមទាំងប្រព្រឹត្តបទល្មើសកាប់ឈើក្នុងព្រៃការពារដែលមានអ្នកមានអំណាចនិងក្រុមហ៊ុនជាអ្នកកាងលោកថាតុលាការគួរអនុវត្តច្បាប់ព្រៃឈើឲ្យបានពេញលេញដើម្បីព្រមានឲ្យជនជាតិវៀតណាមផ្សេងទៀតមិនត្រូវដោះលែងឲ្យនៅក្រៅឃុំនោះទេជាអយុត្តិធម៌សម្រាប់អ្នកការពារព្រៃឈើហើយក៏ដូចជាអ្នកដែលស្រឡាញ់ព្រៃឈើណាចំពោះអ្នកដែលការពារព្រៃឈើនៅពេលដែលគាត់ការពារអាជ្ញាធរគាត់ខាត់ឬគាត់អីគាត់មិនដែលដាក់ទោសទណ្ឌ3ខែ6ខែដោះលែងទេហើយយើងសុំនៅក្រៅឃុំក៏អីគេមិនដែលដោះលែងទេចំពោះអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងគេចាំទៅដោះដាក់ឯនឹងស្អែកដោះក៏បានដែរឲ្យតែមានលុយឯនឹងចំណុចហ្នឹងដែរយើងអយុត្តិធម៌សម្រាប់គាត់អ្នកឈ្នះហាច់កាលពីថ្ងៃទី14មិថុនាឆ្នាំ2018តុលាការខេត្តរតនគិរីបានដោះលែងបុរសជនជាតិវៀតណាមម្នាក់ដែរដែលល្បីខាងជួញដូរឈើខុសច្បាប់ឆ្លងដែនទៅលក់នៅប្រទេសវៀតណាមសកម្មជនបរិស្ថានប្រតិកម្មខ្លាំងខ្លាំងការដោះលែងនេះនឹងសង្ស័យថាទំនោរអ្នកមានអំណាចនៅពីក្រោយខ្នងឬអាចទទួលប្រយោជន៍អ្វីមួយទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡង់ប្រទេសអង់គ្លេសហៅកាត់ថា EIA ថ្មីនេះបានចេញរបាយការណ៍បន្តបន្ទាប់បញ្ជាក់ថាជនល្មើសជនជាតិវៀតណាមដែលប្រព្រឹត្តឧក្រិដ្ឋកម្មព្រៃឈើតម្លៃរាប់រយលានដុល្លារនៅកម្ពុជាមុខដដែលទោះជាយ៉ាងនេះក្តីរហូតមកដល់ពេលនេះរបបលោកហ៊ុនសែននៅតែបរាជ័យក្នុងស៊ើបអង្កេតនិងនាំជនល្មើសមកផ្ដំទោសដែលធ្វើឲ្យតុលាការបាត់បង់ទាំងព្រៃឈើផងនិងបាត់បង់ប្រាក់ចំណូលចូលរដ្ឋរាប់រយលានដុល្លារក្នុងមួយឆ្នាំពីព្រោះតែគ្មានតម្លាភាពក្នុងការគ្រប់គ្រងបញ្ហានេះលោកខ្ញុំស្ងួនអមរាអាស៊ីសេរី Washington
បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគអំពីគោលនយោបាយអន្តរជាតិក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលរបស់លោកប្រធានាធិបតី Donald Trump ដើម្បីបង្កើតក្រុមទំនាក់ទំនងដែលមានការចូលរួមពីប្រទេសបារាំងឥណ្ឌូនេស៊ីអង់គ្លេសជប៉ុននិងអូស្ត្រាលីជាដើមដើម្បីកោះប្រជុំជាបន្ទាន់មួយក្នុងការស្វែងរកយុទ្ធសាស្ត្រអូសទាញកម្ពុជាមករកគន្លងប្រជាធិបតេយ្យឡើងវិញក្រុមអ្នកគាំទ្រគណបក្សសង្គ្រោះជាតិនៅរដ្ឋ Massachusetts សហរដ្ឋអាមេរិករៀបចំវេទិកាពិភាក្សានៅថ្ងៃទី4ខែសីហានេះអំពីការប្រកាសជំហររបស់គណបក្សសង្គ្រោះជាតិប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជានិងយុទ្ធសាស្ត្ររបស់គណបក្សប្រឆាំងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានការចូលរួមពីគណបក្សសង្គ្រោះជាតិលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទប៉ែនសុមេតខ្ញុំបាទមួងណារ៉េព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមអញ្ជើញលោកអ្នកនាងចុច Like ឬចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា